ស្វាគមន៍មកកាន់ Channel សុខហេងរីដាកដៅខ្សែការពី Raphael Varane ព្រមព្រៀងចុះកុងត្រាជាមួយ Manchester United ខ្សែការពី Raphael Varane ត្រូវគេរីកាមកថាបានព្រមព្រៀងចុះកុងត្រាផ្ទាល់ខ្លួនជាមួយ Manchester United ហើយគណៈនេះសល់តែការព្រមព្រៀងរវាងក្រុមបេសិកក្រហមនិង Real Madrid តែប៉ុណ្ណោះកីឡាករសញ្ជាតិបារាំងបានស្នើសុំចាក់ចេញពីទឹកដីអេស្ប៉ាញក្រោយឈ្នះពានរង្វាន់គ្រប់កម្មវិធីទាំងអស់ដើម្បីស្វែងរកបទពិសោធន៍ថ្មីនៅក្នុងអាជីពជាពិសេសគឺការផ្លាស់មកកាន់ទឹកដីអង់គ្លេសតែម្ដងយ៉ាងណាក្ដីតម្លៃនៃការផ្ទេររបស់សមាជិកក្រុមវងកើបារាំងខាងលើនេះត្រូវបានបន្ថែមមកថានឹងមានតម្លៃចន្លោះពី40ទៅ50លានផោនហើយថ្លៃនៃហត់របស់គេនៅទឹកដីអូត្រាហ្វតគឺប្រមាណ20ម៉ឺនផោនក្នុងមួយសប្ដាហ៍ផងដែរគួរឲ្យដឹងដែរថារ៉ាហ្វាអែលវ៉ារ៉ាន់បានផ្លាស់ពី Lens មកកាន់កីឡាដ្ឋានសិនទីហ្គោបេនដាប៊ូកាលពីឆ្នាំ2011ដែលអតីតយុវជនហាឡេមេសរូបនេះបានរួមចំណែកជួយក្រុមលោក Florentino Perez ឈ្នះពានរង្វាន់ជាច្រើនផងដែរមិនទាន់បានរដូវកាលថ្មីផង Merson ទាយថាក្រុមទាំង4នេះអាចឈ្នះពាន Premier League បានបាត់ជើងចាស់ក្រុមកំភ្លើងថូមអាសណលនិងជម្រើសជាតិអង់គ្លេសលោក Paul Merson បានដាក់ឈ្មោះក្រុមទាំង4ដែលលោកជឿជាក់ថាអាចឈ្នះពានរង្វាន់ Premier League រដូវកាលក្រោយនេះជាក់ស្ដែងក្រុម Manchester City បានដណ្ដើមជើងឯកជាលើកទី3របស់ខ្លួនក្នុងរយៈពេល4ឆ្នាំចុងក្រោយកាលពីរដូវកាលមុនដែលក្រុមរបស់លោក Pep Guardiola បានប្រកួតឈ្នះ27លើកក្នុងចំណោម38ប្រកួតខណៈមាន12ពិន្ទុដាច់ពីក្រុមលេខ2 Manchester United យ៉ាងណាក៏ដោយគេសង្កេតឃើញថាក្រុមបេសិកក្រហម Man U ហាក់កំពុងចាប់ផ្ដើមមានទម្រង់លេងគួរឲ្យកត់សម្គាល់ដែលអាចធ្វើឲ្យពួកគេចូលរួមប្រកួតប្រជែងពានរង្វាន់រដូវកាលក្រោយនេះបាននៅក្នុងការដឹកនាំរបស់គ្រូបង្វឹកលោក Ole Gunnar Solskjaer គណៈក្រុម Liverpool ហាក់ធ្វើមិនសូវបានល្អនោះឡើយដោយពួកគេឡើងឈរលេខ3ទាំងត្រដាប់ត្រដួសកាលពីរដូវកាលមុនបន្ទាប់ពីឈ្នះពានលីកក្នុងរដូវកាលឆ្នាំ2019-2020កន្លងទៅតែទោះជាយ៉ាងណាលោក Merson ជឿជាក់ថាក្លឹបទាំង3ខាងលើសុទ្ធសឹងតែអាចចូលរួមប្រកួតប្រជែងយកពានរង្វាន់លីកនៅរដូវកាលឆ្នាំ2021-2022ខាងមុខនេះបានរួមទាំងក្លឹបឈ្នះពានរង្វាន់ Champions League រដូវកាលមុន Chelsea ផងដែរយ៉ាងណាមិញលោក Merson បានប្រាប់ Sport Kida ថានៅពេលដែលយើងខិតចិត្តដល់រដូវកាលថ្មីឆ្នាំ2021-2022សម្រាប់ការប្រកួតក្នុងក្របខ័ណ្ឌ Premier League ខ្ញុំជឿជាក់យ៉ាងមុតមមថានេះនឹងក្លាយជារដូវកាលដ៏តឹងតែងបំផុតមួយខុសពីរដូវកាលមុនៗលោកបន្តទៀតថាហើយក្រុម Manchester United Manchester City Liverpool និង Chelsea សុទ្ធសឹងតែអាចឈ្នះពានរង្វាន់នេះបាននោះគឺជាការប្រកួតប្រជែងគ្នារវាងក្រុមកំពូលទាំង4ដើម្បីដណ្ដើមយកពាន Premier League ហើយខ្ញុំមិនរំពឹងថានឹងមានក្រុមណាមួយក្នុងចំណោមពួកគេដាច់ពិន្ទុគ្នាឆ្ងាយនោះឡើយ Man City ផ្ដាំប្រាប់ឲ្យ Juventus ចាំបាច់ត្រូវចាយ43លានផោនបើចង់បានកីឡាករពួកគេរូបនេះខ្សែប្រយុទ្ធរបស់ក្លឹប Manchester City កីឡាករ Gabriel Jesus ត្រូវបានគេរាយការណ៍ថាអាចនឹងចាក់ចេញជាមួយតម្លៃខ្លួនប្រមាណ40លានផោននៅក្នុងទីផ្សារដោះដូរកីឡាករនៅរដូវក្តៅនេះជាស្ដែងជំទូត្រូវគេចាត់ទុកថាជាក្លឹបកំពុងនាំមុខគេនៅក្នុងការចោះតលាខាជាមួយជេស៊ូសប៉ុន្តែទោះជាយ៉ាងណារបាយការណ៍ពីខាលស៊ីអូមើកាតូបានបង្ហាញថាតម្លៃខ្លួននៃស៊ីធីបានកំណត់សម្រាប់តារាឆ្នើមប្រេស៊ីលនេះហាក់មានចំនួនខ្ពស់ពេកសម្រាប់ក្រុមអ៊ីតាលីយ៉ាងណាមិញបើទោះបីជាបានបង្ហាញភាពលេចធ្លោនៅក្នុងរយៈពេលប្រមាណឆ្នាំចុងក្រោយនេះក៏ដោយប៉ុន្តែខ្សែប្រយុទ្ធវ័យ24ឆ្នាំមិនត្រូវបានគេចាត់ទុកថាជាជំរើសដំបូងនៅក្នុងក្រុមរបស់លោកគ្រូបង្វឹកពេបកាដូយ៉ាឡានោះឡើយលើពីនេះជូវិនទូសត្រូវគេយល់ថាកំពុងចាត់ទុកជេស៊ូសថាជាជម្រើសដ៏ល្អបំផុតមួយសម្រាប់ពួកគេស្របពេលផាឡូឌីបាឡាហាក់មិនមែនជាកីឡាករដែលមានទម្រង់លេងល្អគ្រប់គ្រាន់នោះឡើយនៅក្នុងតំបន់ប្រយុទ្ធកណ្ដាលរបស់ក្លឹបបច្ចុប្បន្នបាសាបាក់ដៃឲ្យក្លឹបនៅ PL ចុះហត្ថលេខានាំយកកីឡាករលេចធ្លោរបស់ក្លឹបមេរុកនៅរដូវក្តៅនេះក្លឹបចចកខ្មៅវល់វេះត្រូវបានគេរីកាថាកំពុងទទួលបានឱកាសពីក្រុមបាសេឡូណាដើម្បីធ្វើការចុះហត្ថលេខាជាមួយខ្សែប្រយុទ្ធម៉ាទីនប្រេតវ៉េតនៅរដូវក្តៅនេះជាស្ដែងកីឡាករវ័យ30ឆ្នាំរូបនេះអាចរកបាន7គ្រាប់ពីការចូលលេង42ប្រកួតសម្រាប់ក្រុមបាសាកាលពីរដូវកាលមុនស្រាប់ពេលគេក៏អាចសុទ្ធបញ្ចូលទី3គ្រាប់ផងដែរក្នុងការបង្ហាញខ្លួននៅក្របខ័ណ្ឌ Champions League ទាំង6លើកប៉ុន្តែទោះជាយ៉ាងណាក៏ដោយបាសេឡូណាបានពង្រឹងជំរើសប្រយុទ្ធនៅក្នុងក្រុមរបស់ពួកគេជាមួយនឹងការចោះតលាខាលើកីឡាករថ្មីៗដូចជាសេជីអូខ្វេរ៉ូនិង Memphis Depay ដែលនេះកំពុងបង្ហាញថាឱកាសបង្ហាញខ្លួនរបស់ Brad Bett នឹងមិនអាចមានច្រើនទៀតនោះទេដោយឡែកក្រុម Wolves បច្ចុប្បន្នត្រូវគេរាយការណ៍ថាកំពុងជាយាមស្វែងរកខ្សែប្រយុទ្ធថ្មីម្នាក់ដើម្បីជួយផ្ដល់ជំរើសបន្ថែមទៀតដល់ក្រុមស្របពេលកីឡាកររ៉ាអូជីម៉ាណេសដែលទើបតែវិលត្រឡប់មកហ្វឹកហាត់វិញជាមួយក្រុមវិញនៅសប្ដាហ៍នេះក្រោយសម្រាកក្រៅទីលានអស់រយៈពេល78ខែដោយសារបញ្ហារបួសក្បាលទន្ទឹមនឹងនេះក្លឹបយីអេស្ប៉ាញបាសេឡូណាចាំបាច់ត្រូវតែធ្វើការលក់កីឡាករសំខាន់ៗរបស់ពួកគេមួយចំនួននៅរដូវក្តៅនេះដើម្បីកាត់បន្ថយការចំណាយលើប្រាក់ឈ្នួលដូច្នេះទើបពួកគេឲ្យនាំយកកីឡាករថ្មីៗដូចជាអាក្វេរ៉ូនិងឌីផៃចូលរួមក្រុមបាន
ដានីមីលថាម្នាក់នេះល្អប៉ុណ្ណឹងដែរមិនគូ United បណ្ដាលឲ្យ Arsenal ចរចាយកបានមុនក្លឹបបៃតងក្រហម Manchester United កំពុងសម្លឹងចង់នាំយកខ្សែការពារថ្មីនៅរដូវក្តៅហើយពួកគេក៏មានជំរើសជាច្រើនក្នុងដៃតែចំណោមនោះហាក់ផ្ដោតទៅលើ Raphael Varane ខ្លាំងជាងគេយ៉ាងណាតាមការយល់ឃើញរបស់លោក Daniel Mill បាននិយាយថាខ្លួនពិតជាភ្ញាក់ផ្អើលការដែលឃើញ United មិនបានទៅចរចាយក Ben White ហើយបណ្ដោយឲ្យក្លឹប Arsenal យកបានមុនជាការពិតគឺមានដំណឹងច្បាស់ការ99%ហើយថាក្រុមម្ចាស់ Emirates Stadium បានជោគជ័យលើការនាំយកខ្សែការពាររបស់ក្លឹប Brighton នៅតម្លៃ50លានផោនមកចំនួនដំណាយរបស់ David Luiz ប្រាប់ Talk Sport លោក Mill និយាយរឿងមួយដែលខ្ញុំផ្ញើផ្អើលបំផុតនោះគឺ Ben White បានទៅលេងឲ្យ Arsenal ហើយ2ទៅ3ឆ្នាំទៀតខ្ញុំយល់ថាគេនឹងល្អប្រសើរជាងនេះតែបើនិយាយឱកាសឈ្នះពានរង្វាន់ធំគឺតិចតួចណាស់អស់ច្រើនបានត្រឹម League Cup បើគេសំណាងឬអាចជា FA Cup លោកបន្តខ្ញុំគិតថាគេជាកីឡាករលេចធ្លោហើយការចោះតលេខាមកលេងឲ្យ Arsenal គឺល្អហើយគ្រាន់តែចម្លែកចិត្តការដែល Man U កំពុងសម្លឹងចង់បានខ្សែការពារកណ្ដាលដែរតែបែរជាមិនមកចរចាយកគេបានមុនស្ងាត់ស្ងាត់ Bayern កំពុងចរចាសុំខ្ចីជើងតារាឆ្នើមរបស់ក្រុមបាសាម្នាក់មកថែមជំរើសទិញផ្ដាច់ទៀតផងជុំតាមការបញ្ជាក់ពី Goal បានបង្ហាញថាក្រុម Bayern Munich កំពុងឈានដល់កិច្ចចរចាជាមួយក្រុម Barcelona ជំវិញការធ្វើកិច្ចព្រមព្រៀងខ្ចីជើងដែលអាចទៅរួចមួយសម្រាប់កីឡាករ Sergio Roberto ដែលក្នុងនោះរួមបញ្ចូលទាំងជំរើសក្នុងការទិញផ្ដាច់ផងដែរចេះស្ដាយក្លឹបនៅ Bundesliga កំពុងស្វែងរកជំរើសខ្សែការពារស្លាប់ថ្មីមួយរូបនៅទីផ្សារដដរដូវក្តៅនេះសម្រាប់ពេលកីឡាករ Sergio Nodes ឬ Merson ក៏ស្ថិតនៅក្នុងគោលដៅរបស់ក្លឹបនេះផងដែរប្រសិនបើពួកគេបរាជ័យក្នុងការនាំយក Roberto មកនោះយ៉ាងណាមិញកុងត្រារបស់ Roberto នឹងផុតកំណត់នៅរដូវក្តៅឆ្នាំក្រោយនេះហើយដូច្នេះបាសេឡូណាមិនចង់ឲ្យរូគេចាក់ចេញដោយគ្មានគិតថ្លៃនោះទេហើយដោយសារតំណែងតំណែងរវាងក្លឹបទាំងពីរធ្លាប់មានពីមុននោះវានឹងអាចមើលឃើញខ្សែការពារសញ្ជាតិអេស្ប៉ាញរបស់នេះផ្ទេរទៅកាន់ទឹកដីអាល្លឺម៉ង់នៅក្នុងលក្ខខណ្ឌខ្ចីជើងដូចគ្នាទៅនឹងហ្វីលីប៉េកុនទីញ៉ូដែរការរដូវកាល2019-2020កន្លងទៅមិនតែប៉ុណ្ណោះដោយទៅនឹងក្លឹបដទៃទៀតដែរបើយើងបានរងផលប៉ះពាល់ដោយសារការរីករាលដាលនៃ COVID-19 ផងដែរដូច្នេះពួកគេមិនអាចមានលទ្ធភាពក្នុងការចុះតលេខាលើលក្ខខណ្ឌអចិន្ត្រៃយ៍ណាមួយបន្ថែមទៀតនោះទេបន្ទាប់ពីនាំយកដេយូតអូប៉ាមេកាណូពីក្រុមអូប៊ីលីបស៊ីកថ្មីៗនេះហើយដូច្នេះពួកគេកំពុងស្វែងរកកិច្ចព្រមព្រៀងខ្ចីជើងសម្រាប់ជម្រើសថ្មីណាមួយដើម្បីយកមកដោះស្រាយតំបន់ដែលពួកគេត្រូវការនៅរដូវកាលក្រោយ Liverpool មិនទាន់ស្គាល់ពាក្យថាឈ្នះទេសម្រាប់ការប្រកួតកម្ដៅស៊ីដុំមុនបារដូវកាល Liverpool ចាប់ផ្ដើមការប្រកួតមុនបារដូវកាលជាមួយនឹងលទ្ធផលស្មើពីប្រកួតជាប់គ្នាដល់លទ្ធផល1-1ទល់នឹងក្រុម SC Wacker Innsbruck និងក្រុមVFB Stuttgart ក្រុមដែលដឹកនាំដោយលោក Jurgen Klopp បច្ចុប្បន្ននៅក្នុងជំរំវឹកហាត់នៃប្រទេសអូទ្រីសជាមួយកីឡាករ22រូបត្រៀមប្រកួតចុងក្រោយទល់នឹង Salzburg ក្នុងជំនួបទល់នឹង Innsbruck ក្រុមហុងក្រហមមានឱកាសរកគ្រាប់បាល់នាំមុខដោយការសុតពេណាល់ទីរបស់ខ្សែប្រយុទ្ធ Divock Origi មុនពេលកីឡាកររ៉ូនី Ronny Waldo តែបញ្ចូលទីតាមស្មើមួយគ្រាប់វិញសម្រាប់ក្រុមអូទ្រីសមួយនេះក្នុងការប្រកួតមួយទៀតទល់នឹង Stuttgart ដែលជាការបង្ហាញខ្លួនលើដំបងរបស់ Ibrahima Konate ក្រុមរបស់លោក Klopp បានវាបកតាមស្មើដោយការសុតបញ្ចូលទីយ៉ាងរបស់សេរីយូម៉ាណេក្រោយត្រូវបានក្រុមអាល្លឺម៉ង់នាំមុខមុនមួយគ្រាប់ Conte ត្រូវបានតាក់ទងឲ្យទៅដឹកនាំក្រុមជម្រើសជាតិមួយនៅអឺរ៉ុបមានរបាយការណ៍ចេញពីប្រទេសអ៊ីតាលីថាសហព័ន្ធកីឡាបាតតហូឡង់បានតាក់ទងលោកអេនតូនីញ៉ូ Conte ដើម្បីចរចាដំណែងជាគ្រូបង្គោលក្រុមជម្រើសជាតិហូឡង់ប៉ុន្តែអតីតអ្នកចាត់ការ Inter Milan កំពុងរងចាំក្លឹបដែលចង់បានលោកទៅដឹកនាំបច្ចុប្បន្នលោក Conte កំពុងទំនេរពីដំណែងក្រុមវឹកបន្ទាប់ពីបានបញ្ចប់កិច្ចសន្យាជាមួយ Inter Milan ដោយការព្រមព្រៀងទាំងសងខាងទោះបីជាទើបជួយពួកគេឈ្នះ Serie A ក្តីនៅក្នុងការព្រមព្រៀងបន្ទាប់ពីបញ្ចប់កិច្ចសន្យាជាមួយ Inter លោកនឹងមិនអាចទៅដឹកនាំនៅក្លឹបដែលលេងនៅ Serie A ក្នុងរដូវកាល 2021-2022 បានឡើយយោងតាមប្រភពពីវិធីករលោក Mauricio Pistocchi បានដឹងថាសហព័ន្ធកីឡាបាតតហូឡង់បានផ្ដល់សំណើសម្រាប់លោក Conte ទៅដឹកនាំទីនោះបន្ទាប់ពីត្រូវបានទម្លាក់ចេញពីការប្រកួត Euro 2020យ៉ាងអាម៉ាស់សូមរំលឹកថាលោក Frank De Boer បានចាក់ចេញពីតំណែងគ្រូបង្វឹកជម្រើសជាតិហូឡង់បន្ទាប់ពីពួកគេធ្លាក់ត្រឹមវគ្គ16ក្រុមចុងក្រោយក្រោមថ្មីជើងសាធារណរដ្ឋឆែកដោយលទ្ធផល 2-0 កីឡាករដំបងដែលក្លបទីងចូល Liverpool សម្រាប់ការផ្លាស់ទៅចូលរួមក្លឹបនៅប៉ូទីហ្គាល់La Porta បានសម្រេចការផ្ទេរខ្សែបម្រើ Marco Grujic ពីក្លឹប Liverpool ក្នុងតម្លៃខ្លួន 10.5 លានផោនហើយក្លឹបហុងក្រហមក៏ត្រូវបានរំពឹងថានឹងលក់ខ្សែប្រយុទ្ធ Taiwan Anvonyi ទៅឲ្យក្លឹប Union Berlin ផងដែរក្នុងតម្លៃ 6.5 លានផោនកីឡាករជនជាតិសែប Grujic វ័យ25ឆ្នាំត្រូវបានដាក់ឲ្យក្លឹប Porto ខ្ចីជើងក្នុងរដូវកាលមុនដែលទទួលបានឱកាសចូលលេងក្នុងលីក28ប្រកួតនិង8ប្រកួតផ្សេងទៀតនៃ UEFA Champions League ដែលលោកកីឡាករ Anvonyi ដែលរកគ្រាប់បាល់បាន5គ្រាប់ពីការបង្ហាញខ្លួន22ប្រកួតក្នុងកិច្ចសន្យាខ្ចី
chieng chmuoy club Alamang Union Berlin ka pi rdeu ka mon so rumleuk tha Krujic chi kilako dombong dai nea chatka Jurgen Klopp ban chot leuk kha pte pi club Red Star Belgrade ka pi khai mekara chnam 2016 khong tamlai 5.1 pound ke ban banghai vatamien 16 prakot samrap krom Hong Krahom prom tieng treu ban da ai club Cardiff City Hertha Berlin nang potok chai chieng mon samrach ka chou rum chea chantrai chmuoy club Portugal Man City ពេញ ចិត្ត ចង់ ទិញ យក ខ្សែ កាពារ វ័យ ក្មេង ថ្លៃ 760 មីលីយ៉ូន ដុល្លារ រូប នេះ ពី Sporting CP Club Manchester City ត្រូវ បាន សារ ព័ត៌ មាន Daily Mail ចុះ ផ្សាយ នៅ ក្នុង ថ្ងៃ នេះ ថា ពេញ ចិត្ត ចង់ ទិញ យក ខ្សែ កាពារ Nuno Mendes ពី Club Sporting CP សម្រាប់ រដូវ កាល ក្តៅ ថ្មី នេះ កីឡាករ វ័យ 19 ឆ្នាំ ខាង លើ ត្រូវ បាន ខាង Sporting CP ដាក់ តម្លៃ លក់ ជាង 56 លានដុល្លារ ទៅ ឲ្យ Club ដែល ចង់ បាន ប៉ុន្តែ Man City មិន យល់ ឃើញ ថា Mendes មាន តម្លៃ ខ្លួន រហូត ដល់ ជិត 60 លានដុល្លារ នឹង នោះ ឡើយ ដែល Club នេះ បាន ឲ្យ ថ្លៃ ជាង 34 លានដុល្លារ ប៉ុណ្ណោះ ទើប ព្រម ទិញ យក យ៉ាង ណា ក្តី មិន មែន មាន តែ Man City មួយ ប៉ុណ្ណោះ ទេ ដែល ចង់ បាន សក្តានុពលពីវិក្កាមរុកនេះដោយពាក្យចចាមអារ៉ាមជាច្រើនក៏បានលើកឡើងផងដែរថាក្លឹបបូវេសក៏បានតាក់ទងចង់បានផងដែរបើតាមប្រភពខាងលើរវាងក្លឹបទាំងពីរនេះ Man City ជាក្លឹបដែលមានដេះចង់ទៅលេងជាងដោយគណៈពេលនេះក្លឹបនេះកំពុងចរចាបន្តជាមួយ Sporting CP លើរឿងទិញកីឡាកររូបនេះ Everton សម្រេចផ្អាកកីឡាករឈុតធំម្នាក់ក្រោយជាប់សង្ស័យរឿងរំលោភបំពានផ្លូវភេទកុមារEverton បានធ្វើការចេញសេចក្តីប្រកាសកាលពីថ្ងៃច័ន្ទទី19ខែកក្កដាឆ្នាំ2021ក្លឹបនេះបានសម្រេចផ្អាកកីឡាករឈុតធំម្នាក់ដើម្បីឲ្យប៉ូលីសធ្វើការហៅសួរនាំស៊ើបសួរបន្ថែមក្រោយកីឡាករនេះបានជាប់សង្ស័យរឿងរំលោភបំពានផ្លូវភេទលើកុមារកាលពីពេលថ្មីៗនេះតាមពិតទៅកីឡាកររបស់ Everton រូបនេះធ្លាប់ត្រូវបានប៉ូលីសចាប់សាកសួរនាំម្ដងរួចមកហើយកាលពីថ្ងៃសុក្រទី16ខែកក្កដាឆ្នាំ2021ប៉ុន្តែត្រូវបានដោះលែងឲ្យនៅក្រៅឃុំជាបណ្ដោះអាសន្នដើម្បីទុកពេលស្រាវជ្រាវបន្តដូច្នេះដើម្បីសម្រួលដល់អាជ្ញាធរមានសមត្ថកិច្ចក្នុងការដោះស្រាយបញ្ហាខាងលើឲ្យឆាប់រហ័ស Everton ក៏បានសម្រេចចាត់ចែងសេចក្តីប្រកាសផ្អាកកីឡាកររបស់ខ្លួនរូបនេះជាបណ្ដោះអាសន្នលើពីនេះក្លឹបមួយនេះក៏បានប្រកាសផងដែរថានឹងបន្តគាំទ្ររាល់ចំណាត់ការរបស់អាជ្ញាធរមានសមត្ថកិច្ចក៏ដូចជាការសហការបន្តទៅមុខទៀតប្រសិនជាត្រូវការសូមអរគុណសម្រាប់ការទស្សនានិងកុំភ្លេចចុច Subscribe ម្នាក់មួយផង